គឺថាបើករថយន្តសមួយបាទគឺថាបើករថយន្តសមួយដឹកអ្នករបួសដល់កណ្ដាលផ្លូវគឺថាបែកគឺថាបុកថែមម្នាក់ទៀតគឺថាបុកថែមម្នាក់ទៀតរបួសធ្ងន់តែកង់រត់ចោលទាំងពីរអ្នករថយន្តសមួយរបស់ពហុព្យាបាលនៅសម្ភពថ្នល់តង់មួយគ្រឿងគឺថាបានបើកដឹកបរោះម្នាក់រងរបួសធ្ងន់ដោយសារតែគ្រោះថ្នាក់ចរាចរណ៍ពីថ្នល់តន្ទឹងខេត្តកំពង់ស្ពឺដើម្បីយកទៅជួយសង្គ្រោះនៅមន្ទីរពេទ្យកាឡាម៉ែតខណៈដែលអ្នកបើកបររថយន្តសមួយមកដល់ផ្លូវសហព័ន្ធរុស្ស៊ីបានបុកនឹងម៉ូតូម៉ាក C125 មួយគ្រឿងទៀតបណ្ដាលឲ្យបរោះម្នាក់រងរបួសធ្ងន់ហើយអ្នកបើកបរទាំងពីរអ្នកនោះគាត់ថាបានរត់គេចខ្លួនបាត់ដើម្បីជៀសផុតពីការទទួលខុសត្រូវហេតុការណ៍ដ៏កម្រនេះគឺថាកើតឡើងនៅវេលាម៉ោង12និង10នាទីរំលងអធ្រាត្រឈានចូលថ្ងៃទី20ម្សិលមិញនេះបាទនៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីក្នុងសង្កាត់មិត្តភាពខណ្ឌ7មករាបាទ